ុទីយ៉ាងនេះនេះជួយកម្លាំងបានប្រហែលពេលកណ្ដាលអ្ហ៎ហើយមើលគេតាំងនេះប្រាប់ថាពេលគេទាញរកដោយប្រើរកចលនគឺទាញវាជួយកម្លាំងបានប្រហែលពេលកណ្ដាលគឺស្មើនឹងពេលកណ្ដាលសាច់ចាក់នឹងប្រហែលដល់ទីLove, love me.